សុស្ដីអ្នករកគ្នាតើអ្នករកគ្នាធ្លាប់ឆ្ងល់ឬអន់ថាតើមកគុំប្រភេទណាលោជាងគេសម្រាប់មូស្កូតើមកគុំអាថាស្ពីតឬក៏ critical អញ្ចឹងថ្ងៃនេះយើងនឹងយកមកគុំទាំងពីរនេះមកធ្វើការសាកល្បងមួយចាំមើលតើមកគុំមួយណាដែលអាចនឹងមានចិត្តជំនឿយើងនឹងយកមូស្កូវ៉ាប៊ីសនេះមកគុំគួនជាអាថាស្ពីតដោយប្រើមកគុំបែបនេះចំណែកឯ Twilight Dragon មូស្កូនេះវិញយើងនឹងបំពាក់មកគុំ critical កុំឲ្យខាប់ពេលយូរតោះយើងចាប់ដើមនេះគឺជាការសាកល្បងទី1របស់យើងគឺកូដៅផុយអញ្ចឹងបង្គំជា critical គឺអាចបណ្ដាញតួអង្គភ័យៗបានលឿនជាងប៉ុន្តែចុះមកសិនជាយើងប្រើស្គីលទី1មើលទៅបង្គំ critical គឺអាចយកឈ្នះការសាកល្បងមួយនេះការសាកល្បងយឺមិនទាន់គឺកុលដែលតានយើងនឹងបំពាក់បង្គំការពារធម្មតាអូខេសន្តិអាចសម្លាប់បានក្នុងល្បឿនប្រហែលគ្នាយើងនឹងសាកល្បងម្ដងទៀតដល់ប្រាសគីទី1ការសាកល្បងនេះបង្គំ critical គឺជាអ្នកឈ្នះការសាកល្បងបន្ទាប់គឺអណ្ដើកម្ដងនេះ critical នៅតែអាចវាយដាច់មុនបន្តិចចុះសម្រាប់ Lord វិញតើមានលទ្ធផលដូចគ្នាដែរឬទេអញ្ចឹងបង្គំ critical គឺជាអ្នកដែលអាចសម្លាប់បានលឿនជាងគេប៉ុន្តែចុះសម្រាប់ Viper វិញតើមួយណាលឿនជាងសែនប្រជុំនំ critical មិនដំណើរការលើប៉មនោះទេអញ្ចឹងបង្គំ attack speed គឺជាអ្នកឈ្នះនៅក្នុងការសាកល្បងមួយនេះនេះគឺជាការសាកល្បងលើកចុងក្រោយយើងនឹងទៅមើលថាតើបង្គំទាំងពីរនេះពេលវាយគ្នាមួយណាគឺជាអ្នកឈ្នះប៉ុន្តែចុះបើសិនជាយើងប្រើ skill ទី1បើយន្តតាមការសាកល្បងរបស់យើងនេះយើងឃើញថាបង្គំ critical គឺអាចសម្លាប់បានខ្លាំងជាងបង្គំ attack speed បន្តិចប៉ុន្តែជាការពិតណាស់មិនប្រាកដថាខ្លាំងជាងគឺតែងតែលយជាងនោះទេបង្គំ attack speed គឺមាន golden staff ដែលអាចឲ្យ Moscow Radas បានច្រើនជាងដែលអាចឲ្យគាត់មានភាគរយរស់ច្រើន Corrosion Sight ក៏មាន slower fight ដែលមានប្រយោជន៍បានដែរសូមចាំថា critical build គឺលយជាងនៅពេលដែលប្រដាច់ទូអង្គភ័យៗប៉ុណ្ណោះចំណែកឯ attack speed វិញគឺសម្រាប់ទទួលជាមួយនឹងសត្រូវដែលតានៗច្រើនអីចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងតើមកគុំមួយណាដែលអ្នករកគ្នាចូលចិត្តប្រើតើតួអង្គណាផ្សេងទៀតដែលចង់ប្រៀបធៀបបង្គំបន្ទាប់សូមខមមិនខាងក្រោមដើម្បីអពុយយើងមិននឹងផងវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាកុំភ្លេចជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលាបាយបាយ